បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញបងប្អូនអាចចូលមកកាន់ Channel សមាគម YouTube កម្ពុជាដើម្បីសិក្សានៅក្នុង Playlist របស់ Channel សមាគម YouTube កម្ពុជាដែលបានរៀបចំសម្រាប់បងប្អូនគ្នាទី1មេរៀនឆ្នាំ2021របៀបរកម៉ោងរក Subscribe ហើយជាមួយនឹងការស្នើសុំ Monetize ផងដែរបាទអរគុណហើយវីដេអូនេះខ្ញុំសូមបង្ហាញ6សំទោស4 Channel សម្រាប់បងប្អូនគ្នាដែលនឹងទទួលបានការគាំទ្រទៅវិញទៅមកជាមួយនឹងម្ចាស់ Channel ផងដែរបាទទី1គឺឈ្មោះថាលំអ 2N បាទលំអពីនេះពីនោះបាទលំអ 2N គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងការធ្វើតុក្កតាបែប 3D បាទ កំប្លែងផងសើចផងសេតផងជាមួយគ្នាហើយជាមួយការអប់រំផងហើយមានការសិក្សាបែបកុមារផងដែរហើយក៏អរគុណដល់ម្ចាស់ channel សម្រាប់ការដាក់ playlist នៅក្នុង channel សមាគម YouTube កម្ពុជាផងដែរហើយជាការអាប់ដេតថ្មីរបស់លំអ 2N បាទនឹងធ្វើបច្ចុប្បន្នភាពទៅជាភាសាបរទេសវិញបាទរួមជាមួយនឹងភាសាខ្មែរដើម្បីឈានទៅកាន់ឆាកអន្តរជាតិផ្នែកភាសាបរទេសចង់បង្ហាញថាខ្មែរយើងគឺមានគេថាសមត្ថភាពក្នុងការបង្ហាញពាក់ព័ន្ធនឹងវីដេអូដូចជាការច្នៃប្រឌិតដើម្បីមានភាពតាក់ទាញទៅក្រៅប្រទេសផងដែរបាទអរគុណបើសិនជាបងប្អូនពេញចិត្តនៅ Channel បកកសូមជួយ Subscribe ទាំងអស់គ្នាដើម្បីជាការលើកទឹកចិត្តដល់បងប្រុសក្នុងការធ្វើ content កុមារបែបភាសាបរទេសផងភាសាខ្មែរយើងផងដើម្បីលើកទឹកចិត្តប្រកបផងដែរបាទអរគុណសង្ឃឹមថាបងប្អូននឹងសហការជាមួយគាត់ទាំងអស់គ្នាដើម្បីភាពរីករាយរីកចម្រើនទាំងអស់គ្នាបាទទី2គឺឈ្មោះថា Win Novel KH បាទ Win Novel KH គឺចែករំលែកសម្រាប់បងប្អូនគ្នាដែលចូលចិត្តស្ដាប់រឿងនិទានដូចជារឿងប្រឡោមលោកផងដែរបាទអញ្ចឹង channel Win Novel KH គឺដឹកនាំសម្ដែងសំទោសដឹកអារម្មណ៍បងប្អូនគ្នាទៅកាន់ភាពមនោចេតនានៃសាច់រឿងបែបកំសត់ផងមនោចេតនាផងបាទអរគុណច្រើនហើយសង្ឃឹមថាបងប្អូនគ្នានឹងគាំទ្របាទបើសិនជាពេញចិត្តនៅ channel គាត់មួយណាគឺសូមចូលទៅកាន់ playlist របស់គាត់ណាបាទអរគុណបាទ channel ទី3ឈ្មោះថា Brislerkia បាទ Brislerkia គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងឱសថបំប៉នសុខភាពបាទដែលទទួលស្គាល់ដោយក្រសួងសុខាភិបាលហើយនាំចូលពីប្រទេសស្វីសផងដែរហើយក៏បងប្អូនអាចទំនាក់ទំនងទិញលក់បាទជាតំណាងចែកចាយផងដែរហើយអាចតាក់ទងគាត់តាមរយៈទូរស័ព្ទទាំង3ខ្សែតែម្ដងបាទហើយក៏គំថាបងប្អូននឹងគ្រប់គ្រងបាទហើយនេះជាម្ចាស់ផ្ទាល់តែម្ដងបងប្អូនពិតជាស្គាល់គាត់ហើយបាទម្ចាស់ដែលជាអ្នកនាំចូលផ្នែកមុខសម្រាប់ brand មួយនេះតែម្ដងបាទហើយបងប្អូនអាចក៏ខ្លាចទៅជាតំណាងចាយចាយនៅផលិតផលនេះផងដែរហើយមានទទួលបានអត្ថប្រយោជន៍ច្រើនមែនទែនអូខេបើសិនជាបងប្អូនពេញចិត្តនឹងការគ្រប់គ្រងបន្តជាមួយនឹងវីដេអូគាត់ក៏ដូចជាតាមដានដូចជាសាកសួរពាក់ព័ន្ធនឹងសុខភាពរបស់បងប្អូននេះបើសិនជាយើងមិនទិញក៏បានដែរបាទសំខាន់យើងសួរសុខភាពតើយើងប្រើផលិតផលគាត់ទៅត្រូវអ្វីខ្លះនៃហៅថាសុខភាពយើងបាទជឿពិតជាបានបាទគេហៅថាថ្នាំគឺអាវុធពុក2ប៉ុន្តែថ្នាំខ្លះគឺវាពិតជាជួយសម្រាប់បងប្អូនគ្នាមែនបាទអរគុណកុំភ្លេចគាំទ្រទាំងអស់គ្នានិងទទួលបាន Subscribe ដើម្បីសហការទាំងអស់គ្នាបាទ Channel ចុងក្រោយគឺឈ្មោះថា Voti Vlogger បាទ Voti Vlogger បាទគឺជា channel មួយដែលបងប្អូនខ្មែរយើងនៅទីរួមខេត្តក៏ព្យាយាមមែនទែនក្នុងការចែករំលែកដូចជាបង្ហាញនៅសមត្ថភាពក្នុងការផលិតរបស់គាត់ទោះបីជាមិនមានជំនាញខ្លាំងក្លាក្នុងការកាត់តក្នុងការច្នៃប្រឌិតប៉ុន្តែគាត់ព្យាយាមមែនទែនក្នុងការធ្វើឲ្យវីដេអូគាត់ពីមួយទៅមួយមានហៅថាភាពតាក់ទាញដូចជាបង្កើននៅសមត្ថភាពកាត់តរបស់គាត់បាទលើកទឹកចិត្តបងប្រុសក្នុងការទទួលបានជោគជ័យនៅលើវិស័យ YouTube សង្ឃឹមថាបងប្អូននេះនឹងគាំទ្រទាំងអស់គ្នានិងលើកទឹកចិត្តគាត់បន្តទៀតនៅលើវិស័យ YouTube ទាំងអស់គ្នាបាទបើទោះបីជាបច្ចុប្បន្នគឺពាណិជ្ជកម្មខ្មែរមានការរអាក់រអួលប៉ុន្តែយើងសង្ឃឹមថានឹងមានការsupport មកពី YouTube វិញបាទនឹងមានការ update ថ្មីបន្តទៀតបាទកុំបន្ថយដៃបាទមានតែប្រឹងប្រែងដើម្បីធ្វើឲ្យគ្រប់គោលការណ៍បាទសំខាន់គឺ original គ្រប់តាមគោលការណ៍របស់ YouTube បាទអរគុណច្រើនសង្ឃឹមថាបងប្អូនអ្នកនាងនឹងទទួលបានភាពជោគជ័យទាំងអស់គ្នាបាទអរគុណបាយបាយជួបគ្នាវីដេអូក្រោយ